សួស្តីប្រិយមិត្តទាំងអស់គ្នាបានវិលមកជួបគ្នាជាបន្តទៀតហើយជាមួយនឹងព័ត៌មានថ្មីៗប្រចាំថ្ងៃពី Channel Total HD កាន់តែហានិភ័យហើយកាកដាសោះភ័ណ្ឌធ្វើតេស្តរោគជំងឺកូវីដ-19រួចបែរជាទៅចូលរួមក្នុងមង្គលការទៅវិញយោងតាមសេចក្តីជូនដំណឹងពីរដ្ឋបាលខេត្តកំពង់ស្ពឺបានឲ្យដឹងថាអាជ្ញាធរខេត្តកំពង់ស្ពឺបានធ្វើការផ្អាកទីតាំងចំនួន 5 កន្លែងដែលពាក់ព័ន្ធនិងនារីម្នាក់ដែលបានប៉ះពាល់ដោយផ្ទាល់ជាមួយនឹងបុគ្គលដែលមានឈ្មោះថា កាកដាសោភ័ណ្ឌដែលមានផ្ទុកជំងឺកូវីដ-19ដោយឡែកនៅឯខេត្តតាកែវអាជ្ញាធរខេត្តតាកែវបានចុះពិនិត្យនិងបិទទីតាំងផ្ទះសំអាងការដែលមានឈ្មោះថាណាក់ដានេនិងផ្សារអង្សឹងដែលពាក់ព័ន្ធនឹងពិធីមង្គលការនៅភូមិក្រាំងលាវឃុំរវៀងស្រុកសំរោងខេត្តតាកែវដែលបានប្រារព្ធពិធីនៅការពីថ្ងៃទី12ខែមិនិនាកន្លងទៅអាជ្ញាធរបានរកឃើញអ្នកប៉ះពាល់ដោយផ្ទាល់និងដោយប្រយោល ជាមួយនឹងលោកកាកដាសោភ័ណ្ឌដែលមានចំនួនសរុប7400នាក់ក្នុងនោះក៏មានភូមិដែលប៉ះពាល់ចំនួន 5 ភូមិនៅក្នុងឃុំសំរោងខេត្តតាកែវផងដែររដ្ឋបាលខេត្តតាកែវបានចេញសេចក្ដីប្រកាសផ្អាកសាលារៀនទាំងរដ្ឋនិងឯកជនចំនួន 17 កន្លែងក្នុងស្រុកសំរោងនិងស្រុកបាទីដើម្បីធ្វើការត្រួតពិនិត្យលើករណី COVID-19 ជាបន្តទៀតដោយឡែកនៅឯខេត្តកំពតក៏មានករណីវិជ្ជមាន COVID-19 លើបរិសម្នាក់ អាយុ 23 ឆ្នាំដែលគាត់រស់នៅភ្នំពេញហើយបានទៅចូលរួមក្នុងពិធីមង្គលការនៅភូមិដំណាក់ទ្របខាងជើងឃុំក្រាំងស្នាយហើយមន្ត្រីសុខាភិបាលបានចុះយកសំណាក់មនុស្សចំនួន 10 នាក់ដែលមាន 6 នាក់ប៉ះពាល់ដោយផ្ទាល់និង 4 នាក់ទៀតប៉ះពាល់ដោយប្រយោលជាមួយនឹងបរិសម្នាក់នោះបានហើយនៅក្នុងថ្ងៃទី 15 នេះដែររាជរដ្ឋាភិបាលកម្ពុជាសម្ដេចក៏បានបញ្ចេញសារជូនទៅដល់រាជធានីខេត្តក្រុងទូទាំងប្រទេសបាទឲ្យផ្អាកនៅកម្មវិធីផ្សេងៗបាទពិធីមង្គលការពិធីជប់លៀងឬក៏ពិធីផ្សេងៗដែលមានការចូលរួមច្រើនអញ្ចឹងសម្ដេចលោកបានប្រកាសឲ្យថាឲ្យផ្អាកបាទឲ្យផ្អាកទៅបាទគឺមន្ត្រីតាមរាជធានីខេត្តក្រុងនីមួយៗហ្នឹងគឺគាត់ត្រូវធ្វើសេចក្តីជូនដំណឹងទៅប្រជាពលរដ្ឋទាំងអស់គឺត្រូវផ្អាកនៅកម្មវិធីផ្សេងៗហើយ បាទសម្ដេចប្រធានកន្លងមកគឺសម្ដេចលោកអនុញ្ញាតឲ្យមន្ត្រីថ្នាក់ក្រោមនឹងគឺគាត់ត្រួតពិនិត្យដែលខ្លួនឯងដោយគិតថាត្រូវផ្អាកឬក៏យ៉ាងណាយើងមើលទៅតាមការជាក់ស្ដែងណាបាទប្រិមិត្តប៉ុន្តែដោយសារតែតាមថ្នាក់ខេត្តខ្លះគាត់មិនបានផ្អាកទេអញ្ចឹងទេឥឡូវនេះគឺមានការរីករាលដាលកាន់តែខ្លាំងអញ្ចឹងសម្ដេចលោកបានប្រកាសឲ្យថាឲ្យផ្អាកកម្មវិធីផ្សេងៗនៅក្នុងសង្គមនឹងបាទ បាទប្រិមត្តអ្នកនេះបាទនេះជាព័ត៌មានក្តៅតែម្ដងបាទតកតងនឹងជំងឺកូវីដ-19មានការផ្ទុះឡើងបាទពីបរិសម្ភ្នាក់ដែលមានឈ្មោះថាកាកដាសោភ័ណ្ឌណាបាទដោយគាត់មានអាការៈមិនសូវស្រួលនៅក្នុងខ្លួនហើយគាត់បានទៅធ្វើការពិនិត្យទៅក៏រកឃើញថាគាត់នឹងគឺមានផ្ទុកនៅជំងឺកូវីដ-19បាទនៅពេលដែលគាត់មិនសូវស្រួលហើយគាត់បាទគាត់បែរជាទៅចូលរួមនៅក្នុងពិធីមង្គលការបាទនៅឯខេត្តតាកែវឯណោះវិញបាទហើយនៅក្នុងនោះក៏មានប្រជាជនដ
ាត់មិនមានសុខភាពល្អទេគាត់គួរតែបាទប្រាប់ទៅគេវិញទៅថាឲ្យដូរយ៉ាងម៉េចចឹងណាបាទហើយផ្ទុយទៅវិញគាត់បែរជាទៅហើយឥឡូវលទ្ធផលមកគឺថាទាំងកន្លែងសាលារៀនឯកជនសាលារដ្ឋក៏ដូចជាកន្លែងផ្សេងៗក៏ធ្វើការផ្អាកបណ្ដោះអាសន្នក៏ដូចជាបិទបណ្ដោះអាសន្នដែរបាទនៅឯខេត្តតាកែវហើយដូចជានៅករណីនៅកំពតក៏អញ្ចឹងដែរគឺបរិសុទ្ធម្នាក់គាត់មានផ្ទុកជំងឺ COVID-19 ហើយហើយខាងមន្ត្រីសុខាភិបាលស្វែងរកគាត់ហើយប៉ុន្តែគាត់បែរជារត់គេចខ្លួនទៅខេត្តកំពតហើយទៅចូលរួមនៅក្នុងពិធីមង្គលការគេនៅខេត្តកំពតឯនោះដែរអញ្ចឹងទេក៏មានការព្រួយបារម្ភចំពោះករណីនៅឯខេត្តកំពតទោះឡើងវិញដែរមានការអភ័យក៏ដូចជាការអព្រួយបារម្ភជាថ្មីម្ដងទៀតបាទបាទយើងចូលរួមការពារទាំងអស់គ្នាបាទមានការពាក់ម៉ាស់ក៏ដូចជាការលាងសម្អាតដៃជាមួយនឹងសាប៊ូឬក៏ទឹកអាកុលឬក៏ប្រស្រ័យតាក់ទងគ្នានៅតាមទីសាធារណៈផ្សេងៗការណាត់ជួបគ្នានឹងបាទគឺរក្សាគម្លាតពីគ្នាឲ្យបានបាទឲ្យបានចន្លោះពី1ម៉ែត្រកន្លះទៅដើម្បីការពារសុខសុវត្ថិភាពពីគ្នាទៅវិញទៅមកឬក៏កុំឲ្យមានការរីករាលដាលនៃជំងឺ COVID-19 ទូទាំងប្រទេសកាន់តែខ្លាំងធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចកាន់តែយូរអង្វែងបាទអរគុណប្រិយមិត្តទាំងអស់គ្នាយើងនឹងបន្តតាមដាននៅព័ត៌មានថ្មីថ្មីបាទជាបន្តទៀតជាមួយនឹង Channel Total HD បាទសម្រាប់ពេលនេះខ្ញុំបាទសូមគោរពលាសូមអរគុណ។